មានរឿងបាបកម្មមួយនោះគ្រាន់តែពោលពាក្យពោលពាក្យឲ្យដល់ពពួកញាតិចា៎ហ្នឹងសម័យពុទ្ធកាលដែរក្មេងតូចនៅក្នុងកុមារប្រែតហ្នឹងក្មេងតូចហ្នឹងឃើញមាតាបិតាឃើញពពួកញាតិអីហ្នឹងធ្វើទៀនថ្វាយដល់សង្ឃតែគាត់ត្រឹកកក្រែងអញ្ចឹងទៅរកកើតអាល្មោបលោបលន់ចង់ឆ្ងាញ់ចង់បរិភោគខ្លួនឯងហ្នឹងក៏ពោលឡើងថាអើយរបស់ទាំងអស់ហ្នឹងបាយទឹកអីចំណីក្តាប់ហ្នឹងយកទៅចោលនឹងសន្រាមទៅទៅតែឲ្យសមណៈកញ្ញោហ្នឹងបានប្រយោជន៍អីក៏ទេអស់ទៅទេថាអញ្ចឹងតែពពួកញាតិពួកញាតិឮស្លុតចិត្តទីកុមារនេះធ្វើបាបខ្លាំងណាស់ណាដោយចិត្តនឹងដោយពាក្យសម្ដីនឹងពោលរហូតដល់ទៅបទុះនឹងព្រះសង្ឃហើយនឹងដល់ទៅព្រះសម្មាសម្ពុទ្ធទៀតដោយចិត្តអនុគ្រោះដឹងថាបាបនឹងធ្ងន់ទៅប្រាប់ពុកម្ដាយពុកម្ដាយក្មេងហ្នឹងពុកម្ដាយក្មេងហ្នឹងជាអ្នកមានសទ្ធាទាំងក៏ទៅគម្រាមកំហែងកូននឹងនិយាយប្រាប់យល់សពគ្រប់កូនហ្នឹងក៏ភ័យដែរភ័យចឹងទៅតែនៅតូចទៀតនៅជាកុមារតូចចឹងម៉ែឪហ្នឹងក៏នាំទៅកាន់វត្តទៀតទៅក្រាបទូលដល់ព្រះរាជវិធានទៅឲ្យកូនហ្នឹងនិយាយថាសូមកុមារតូចអីសពគ្រប់ទាំងអស់រួចទៅនាំកូនហ្នឹងឲ្យបានធ្វើទានថ្វាយចង្ហាន់បិណ្ឌបាតដល់ព្រះរាជវិធានឲ្យធ្វើខ្លួនឯងឲ្យប្រកេនខ្លួនឯងអស់7ថ្ងៃនឹងម៉ែទៅនាំកូនឲ្យធ្វើអញ្ចឹងអាណិតកូនណាដែលបានពោលពាក្យអញ្ចឹងនឹងដល់ពេលកូននឹងឯងមានហេតុត្រូវស្លាប់ទៅស្លាប់ទៅតែកើតជាកូនស្រីទេស្ចាស្រីទេស្ចាកើតមកកូនប្រុសនាងនឹងដឹងតែប្រុសយកទៅចោលទាំងណាតើនៅព្រៃទេខ្មៅប៉ុន្តែបនទាំងបនទាំងហ្នឹងដែលបានមេត្តាបិតាអនុគ្រោះបានណានាំទៅសូមខមាទោសព្រះអង្គហើយនាំឲ្យធ្វើទានណាអាបាបនេះវាឲ្យហ្នឹងណាដែលពោលថាឲ្យយកទៅចោលនឹងកំនួសសម្រាមហើយយកបាយទឹកនឹងចោលកំនួសសម្រាមវិញទៅឲ្យសាមណៈកងោលនឹងតទេតែនឹងទឹកត្រូវម៉ែយកទៅចោលអញ្ចឹងហើយយើងអត់ដឹងចេះតែខឹងម៉ែកូននឹងខឹងម៉ែចេះម៉ែចុះអាត្រង់បាបកម្មខ្លួនឯងធ្វើមកហ្នឹងវាមិនបានឃើញវាអត់បានដឹងទេតែនោះអញ្ចឹងម៉ែនឹងទៅតាមនឹងហើយគាត់មិនមែនហៅយើងឲ្យទៅកើតជាមួយណាទាំងកម្មយើងទៅត្រូវអញ្ចឹងតែនឹងតែសប្ដថ្ងៃហ្នឹងក៏អញ្ចឹងដែរមិនមែនដល់ទៅថ្នាក់ម៉ែណាចោលផងតែចិត្តទៅរស់រឿងគាត់សប្ដតែគ្រប់តោះចេះតោះចាប់កត់តែមានប៉ណ្ណឹងបានជាចង់ឲ្យយល់ពីរឿងជីវិតហ្នឹងវាប្រព្រឹត្តទៅតាមអំណាចកម្មទាំងគឺអត់មានអីដើម្បីតែយើងការពាររារាំងបានទេផ្នែកខាងអកុសលវិបាកយើងអាចមានឱកាសបំពេញសេចក្តីល្អជាកុសលកម្មកសាងឧបនិស្ស័យល្អរបស់យើងមកផ្នែកតែរឿងវិបាករបស់កម្មសម្ដីព្រះសម្មាសម្ពុទ្ធក៏មានណាយើងប្រ
ូវមានចិត្តស្ងប់រងាប់ដែរពេលនៅពេលមានអកុសលវិបាកដោយប្រការផ្សេងផ្សេងកុំកើតទុកមិនសុខចិត្តទោមនោះហ្នឹងវាថែមអកុសលពីលើបាបនឹងវាថែមទៅលើផលរបស់បាបហ្នឹងទៅទៀតនោះណាហើយនឹងទុកលំបាកជាផលរបស់បាបហើយទៅថែមបាបតាមផ្លូវចិត្តក្នុងបច្ចុប្បន្នទៅទៀតមកពីយើងមិនព្រមទេតែយើងបាននឹកថាសូម្បីតែព្រះសម្មាសម្ពុទ្ធតែព្រះអង្គអស្ចារ្យមនុស្សនិងទេវតាមានរិទ្ធិខ្លាំងក្លាជួយទំនុកបំរុងយ៉ាងណាឧបថាឧបធម្មអីយ៉ាងម៉េចតែព្រះអង្គនៅតែមានអកុសលវិបាកនឹងច្រើនរឿងណាស់ហើយយើងបានសិក្សាមកជ្រាបហើយយើងនឹងស្អីចង់ទៅក្រំដើរជាងព្រះម៉េចចង់កម្លៃឈឺចង់កម្លៃលំបាកយ៉ាងនេះយ៉ាងនោះយ៉ាងម៉េចទៅដល់យើងយល់អញ្ចឹងទៅយើងប្រោមឲ្យចឹងយើងអត់ចង់បកកែអីក្រំដើរអីជាងព្រះអង្គទេជាមួយនឹងអកុសលវិបាកហ្នឹងអានេះជារឿងមួយដែរដែលយើងត្រូវយល់អំពីវិបាករបស់កម្មហ្នឹងហើយក្មេងហ្នឹងចឹងដល់ម៉ែយកទៅចោលទៅព្រៃអញ្ចឹងទៅបន់តាមជួយទាំងអត់ស្លាប់ទេនៅក្នុងព្រៃហ្នឹងពួកសត្វក៏អត់ស៊ីណាមកខ្វែខ្វែហ្នឹងហើយអត់បរិភោគទេណាស់អស់មិនជប់ណាអមយព្រះតែមានពុភៈព្រះអង្គទ្រង់ជ្រាបទាំងទ្រង់ជ្រាបដោយសតិករណាព្រះអតិតរៀងឡើងព្រះអង្គទ្រង់យាងទៅនឹងព្រៃហ្នឹងក៏ពួកជនដឹងព្រះអង្គយាងទៅមានហេតុអីចោមរោមទៅឃើញស្មេងនៅហ្នឹងទាំងឃើញស្មេងនៅហ្នឹងព្រះអង្គទ្រង់ប្រាស់សម្ដែងពីបុព្វកម្មរបស់ស្មេងហ្នឹងបានពោលពាក្យដោយវាចាយ៉ាងនេះយ៉ាងនេះរួចទៅបានលាដាបេតានឹងជួយហើយបានសូមខមាទោសហើយបានធ្វើទានអស់7ថ្ងៃដោយដៃខ្លួនឯងចឹងទៅជាអ្នកមានសម្បត្តិតែត្រូវបានសម្រេចក្នុងអនាគតហើយចឹងទៅសិទ្ធិម្នាក់ជ្រះថ្លាក៏ប្រាប់ស្វាយអង្គព្រះរាជាសំយោតែចិញ្ចឹមយោពីប្រភពនៃព្រះរាជាទៅណាដល់ពេលធំទៅទទួលសម្បត្តិពីសិទ្ធិចឹងបានធ្វើជាសិទ្ធិទៅនឹងនឹងព្រះអង្គទ្រង់យាងទៅនឹងដើម្បីជាប្រយោជន៍ដល់ពុទ្ធជនឲ្យឃើញឲ្យឃើញបាបកម្មនឹងវាឲ្យមកពេលចឹងទៅប៉ុន្តែវាអត់សំសំទៅច្រើនទេតែណាមួយខ្លួនឯងជាក្មេងតូចហើយត្រូវមេត្តាបេតាអ្នកជួយកែប្រែបានសំណឹងចឹងដឹកនាំឲ្យបានផ្្វាយទៀនដល់ព្រះសម្មាសម្ពុទ្ធណាដល់អញ្ចឹងទៅបំណងវាធំធេងណាស់ពិខុសសើរដល់ព្រះគុណព្រះករុណាព្រះអង្គដែលអាស្រ័យក្មេងតូចម្នាក់ព្រះអង្គទ្រង់យាងទៅព្រះតាមពិតព្រះអង្គចង់អនុគ្រោះការយល់ត្រូវទាំងការយល់ត្រូវដល់ពុទ្ធជនឲ្យបានជាក់ច្បាស់នៅក្នុងរឿងកម្មផលហ្នឹងព្រះអង្គទ្រង់បញ្ជាក់ថាមិនមែនសោយសម្បត្តិតែក្នុងបច្ចុប្បន្នហ្នឹងទេកាលណាបើសិទ្ធិនឹងអស់ជីវិតទៅនឹងបានទៅជាកូនរបស់ព្រះអិនទាំងដល់ទីស្លាប់ទៅកើតជាកូនរបស់ព្រះអិនទៀតណានឹងកូនព្រះអិនហ្នឹងមិនមែនកើតចេញពីពោះម៉ែមកដែលជាជាលំពុជាកំណើតទេណាតែតែកើតខាងទីដល់សំគូដែលសកទេវរាជទាំងឯងប្រោះប្រានទុកធ្វើ
ជាកូននឹងដល់អំណាចនៃការទំនុកបម្រុងព្រះរាជាណាចក្រនឹងបានធ្វើទេ